ប្រិយមិត្តដែលចូលចិត្តតាមដានសម្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាប្រកុលខ្លួនប្រាណឲ្យគេហើយទើបដឹងថាសង្សារមានប្រពន្ធកូនឈឺចិត្តពេកលោតពីលើស្ទៀននារីខូចចិត្តនេះមានឈ្មោះកំលែងភេទស្រីអាយុ 17 ឆ្នាំមករបរធ្វើនៅហាងមួយកន្លែងស្នាក់នៅជិតស្ទូឌីយោពោបៃយ័នសង្កាត់ស្ទឹងមានជ័យ 1 មានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យហេតុការណ៍នេះបង្កការភ្ញាក់ផ្អើលកាលពីវេលាម៉ោង1:20រំលងអាធ្រាត្រឈានចូលថ្ងៃអាទិត្យទី13ខែធ្នូឆ្នាំ2020នារីវ័យ17ឆ្នាំម្នាក់បានសម្រេចចិត្តមកលោតពីលើស្ពានអាកាសស្ទឹងមានជ័យតែត្រូវសមត្ថកិច្ចឃាត់ទាន់ដឹកតាមកង់បីមកសួរនាំនៅប៉ុស្តិ៍ស្ទឹងមានជ័យទី1ស្ថិតនៅចំណុចលើស្ពានអាកាស ស្ទឹងមានជ័យសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញមុនពេលកើតហេតុនាងចូលរួមកម្មវិធីផឹកស៊ីជួបជុំគ្នាជាមួយម្ចាស់ហាងដោយមានសង្សាររបស់នាងចូលរួមដែរខណៈពេលស្រវឹងស្រឿងស្រឿងបានបែកគ្នាថាសង្សាររបស់ខ្លួនមានប្រពន្ធនិងកូនទើបនាងខូចចិត្តស្អិតទ្រង់ បានដើរស្រែកយំពីកន្លែងផឹកស៊ីដែលសម្ដៅមកលោតទឹកធ្វើអត្តឃាតសម្រាប់ខ្លួនពីលើស្ពានអាកាសស្ទឹងមានជ័យដើម្បីបញ្ចប់ជីវិតតែត្រូវបានសមត្ថកិច្ចឃាត់ទាន់និងបានដឹកតាមកងបីមកប៉ុស្តិ៍ដើម្បីឲ្យស្ងប់ចិត្តចាអត្ថបទនេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចាសូមអរគុណសូមជម្រាបលា